មិនស្ងាត់ទេចូលមកដល់ហាងហើយ Yana. ស្រួលដោយពេលដោយវេលាទេអ៊ីអានចេះរពឹសខ្លាំងចាប់ពីចូលក្បាល8ខែមកទោះថាអត់ទាន់ចេះវាប៉ុន្តែងើបឈរត្រយត្រយហ្មងបងប្អូនគេចាប់តោងអីហ្នឹងដឹងតែងើបឈរហើយហើយនេះចូលដល់ខែក្តៅខ្ញុំមកញ៉ាំមីត្រជាក់ពេលដែលយើងមានកូនតូចហ៎រកតែរបស់អីដែលស្រួលស្រួលញ៉ាំទេឃ្លានសាច់គោអាំងញ៉ាំចង់ស្លាប់ប៉ុន្តែអត់បានញ៉ាំដដែលមានដែរហាងដែលគេចំអិនហើយស្រាប់ឲ្យយើងញ៉ាំប៉ុន្តែអត់ឆ្ងាញ់ដូចយើងអាំងខ្លួនឯងទេគ្រួសារដែលមានកូនតូចគឺអត់ដូចពីមុនសោះឡើយបងប្អូនខុសដាច់ស្រឡះហ្មងធ្លាប់ដើរមានតកាបូបមួយចេញក្រៅកើតប៉ុន្តែឥឡូវមានកាបូបហើយអវ៉ាន់ទាត់តែពេញពេញទៀតម៉ាក់ប៉ាញ៉ាំអីទាត់តែអូនញ៉ាំអីដែរបានស្ងាត់ហើយនេះជាកាហ្វេរៀងដែលខ្ញុំឆុងហើយមានពពុះពីលើឡើងគួរឲ្យឆ្ងាញ់ញ៉ាំពេលព្រឹកឡើងមកកញ្ចប់ធ្វើអារម្មណ៍យើងស្រស់ស្រាយហើយទប់ចំណងអាហារយើងបានយូរការងងួយគេងអីរសាយបាត់អស់ហើយព្រោះអីពេលញ៉ាំទឹកក្តៅអញ្ចឹងណាធ្វើឲ្យច្រមុះនិងខ្យល់ដង្ហើមយើងធូរការបត់ជើងពេលព្រឹកក៏ស្រួលដែរតែពេលដែលមេឃក្តៅខ្លាំងវិញត្រូវតែដាក់ទឹកកកលាយឯងបងប្អូនបើចង់ឆុងកាហ្វេដោះគោឲ្យឆ្ងាញ់ណាបងប្អូនដាក់ទឹកមិនបន្តិចហើយចាក់កាហ្វេចូលកូរឲ្យសព្វថែមដោះគោឆៅនិងទឹកកកចូលមកអូយឲ្យអូយញ៉ាំពេលដែលមេឃក្តៅខ្លាំងឆ្ងាញ់ឆ្ងាញ់ខ្លាំងមែនតើបងប្អូនហើយប្តីខ្ញុំនេះតដើមរបស់ខ្ញុំទៀតអាខ្ញុំឆុងពីកញ្ចប់អត់ព្រមទេកាហ្វេរៀងនេះញ៉ាំជាប្រចាំអត់ធ្វើឲ្យស្បែកយើងស្អាតទេមានតែធ្វើឲ្យស្បែកយើងសភ្លឺថ្លាថែមទាំងជួយដល់ឆ្អឹងយើងឲ្យរឹងមាំទៀតផងព្រោះមានសារធាតុផ្សំជាច្រើនដែលផ្សំមកគិតគូរពីសុខភាពកាហ្វេរៀងនេះអត់ខ្លាំងពេកហើយក៏អត់ខ្សោយពេកដែរមិនថាបងប្អូនដែលចូលចិត្តឬក៏មិនចូលចិត្តកាហ្វេទេឲ្យតែបងប្អូនញ៉ាំកាហ្វេរៀងនេះមួយសាហើយញ៉ាំចង់ញ៉ាំទៀតដែរព្រោះឲ្យឆ្ងាញ់ខ្លាំងហើយជួយរាងយើងឲ្យស្អាតទៀត Yana. 아빠 아빠 말 많다 야는 dậy sớm mà hả dậy tích tích mất con mình té dương ấy nè. មានតូចទេប៉ុន្តែស្រែកលឺណាស់ខ្លាចតែគេអត់មើលគាត់សំខាន់ស្រែកលឺអញ្ចឹងហើយក៏លេចមើលគេទៀតណាថាមានអ្នកគេមើលគាត់អត់ថាអូននេះអាណិតចេះញញ៉ៃមិនបើអត់មានមនុស្សច្រើនមកចិត្តណាស្រែកដាក់គេវិញចាម៉ែអើយនេះញ៉ាំបដាភ្នែកនៅកញ្ចឹងក៏បដាដឹងស្រាប់ហើយបងប្អូននៅកូរ៉េនេះហាអ្នកខ្លះអត់ចូលចិត្តក្មេងទេមិនមែនតែទាំងអស់ទេប៉ុន្តែមានមនុស្សបែបហ្នឹងហើយពួកខ្ញុំនេះខំប្រឹងញ៉ាំឲ្យលឿនលឿនអាងប្រញាប់ចេញពីហាងកុំឲ្យថ្លង់គេសំខាន់អ៊ំអ៊ំនៅលក់នៅហ្នឹងក៏ចូលចិត្តក្មេងខ្លាំងមែនទែនឃើញអូននេះអាណាស្រែកហៅរហូតមួយទៀតឆ្ងល់ត្រង់អាយុអូនហ្នឹងហ្មងសួរថាមកខួបប៉ុន្មានខែហើយព្រោះឃើញមុខអូនចាស់ពេកខ្ញុំអត់ដឹងទេថាគេមើលទៅក្មេងដតីមិនប៉ុន្តែឲ្យតែអ្នកជួបអូននេះអាណាដឹងតែថាអូននេះអានមកខួបជាងហើយតែពេលនោះអូនទៅតែ10ខែទេហើយការលូតលាស់របស់អូនណាលឿនជាងក្មេងដតីមែនបងប្អូនការរត់ការដើររបស់គាត់គឺលឿនមែនតែនហើយបើសក់ក្បាលវិញគេថាច្រើនខ្ញុំគិតថាអត់សូវច្រើនហ្មងទេព្រោះខ្ញុំឃើញមានក្មេងខ្លះច្រើនជាងសក់ក្បាលអូននេះអានរាប់សិបដងនេះចាម៉ែឪដើរក្រៅពាក់អាវលង្កក់ក្តៅហើយកូនវិញពាក់តែមួយហើយអត់មានស្រោមជើងឲ្យទៀតគាត់បែកញើសច្រើនពេកពេលជិះឡានវិញណាបងប្អូនបើពាក់ស្រោមជើងហើយស្បែកជើងឲ្យបែកញើសឡើងជូរងោងហើយបើយើងពាក់អាវក្រៅៗឲ្យគាត់គាត់រើហើយអត់សុខចិត្តទេមេឃមិនសូវត្រជាក់ម៉ានេះប៉ុន្តែពួកខ្ញុំចាញ់ត្រជាក់ខ្ញុំពីមុនវិញខែត្រជាក់អីហ្នឹងសិតតែស្លៀកខោខ្លីស្ពុតខ្លីយោប៉ុន្តែឥឡូវវិញបងប្អូនអើយមិនដឹងមិនទេមានកូនហើយត្រជាក់ខ្លាំងមែនតែនអត់មានកម្លាំងដូចពីមុនទប់ទល់នឹងអាកាសធាតុទេអូននេះអានបើនៅជាមួយមនុស្សដែលសាច់ក្តៅវិញណាអោបតែមួយស្ទុះឯងបែកញើសជោក។